គឺ Portland បើចូល Unify គឺដក PPOE ហើយយើងចូលមកក្នុងកុំព្យូទ័រយើងបើកយើងមើល IP វាសិន IP វាបោះមកសិនចាំទូខ្ញុំមកទៅខែយកមើលម៉ែបានមកមើលជួយយើងអាចជួយខ្ញុំណាតែវាមានអត្ថិតតែមកក្រៅទេប្រាក់ខែពួកកម្មការហ្នឹងថាកម្មការមកបានច្រើនបានយកសារកម្មតាហើយក្នុងកុំព្យូទ័រយើងកនិចអ៊ីនធឺណិតជាមួយគ្នាដែរគាត់ចាំមកសាកកម្ម8ដងមកអត់ទៅសាដូចខ្លះនេះជា IP របស់ Unify ដែលបោះ Router បោះឲ្យ Unify ព្រោះហើយយើងចូលយើងចូលមក Software Unify អាឡូមែនដល់ជួយជុំទៅអត់លឿនមកនៅដល់នេះទៅហើយគេវាhiểu chỗ bị đáp viên vẻ này vừa đi ở đường vẻ này không có cái cái này chạy này không chỗ sau về dùng phái dân vô dùng phái cắt mình chú ấy không có người cắt dòng à nó muốn rồi nạp mô tê ô error bật